អនុញ្ញាតគោរពជំរាបសួរប្រិមត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីអ្នកថ្ងៃនេះនឹងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានកំសាន្តមកជំរាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់ផងដែរជាបង្គោលគ្រួសារអតីតវិធីការនីមាសមូលីណាចិញ្ចឹមបីបាច់កូនប្រុសទាំង3ធំធាត់ឡើងបានយ៉ាងល្អនិងសង្ហាកប់តែម្ដងអ្នកនាងមាសមូលីណា ជាអតីតវិធីការនីដល់បីឈ្មោះកំពុងតែប្រែជីវិតយ៉ាងសាមញ្ញរស់នៅជាមួយនឹងកូនប្រុសទាំង3របស់អ្នកនាងពោពេញដោយក្តីសុខធ្វើឲ្យមហាជនក៏ដូចជាហ្វេនហ្វេនកោតសរសើរនាងយ៉ាងខ្លាំងណាស់ជីវិតជាស្ត្រីមេម៉ាយរស់នៅត្រូវពឹងលើខ្លួនឯងនិងត្រូវចិញ្ចឹមកូនដល់ទៅតែ3 มันแม่นជារឿងងាយស្រួលនោះទេព្រោះត្រូវប្រឹងចាប្រឹងរកស៊ីធ្វើការផងហើយក៏ត្រូវមើលថែកូនផងมันแม่นជារឿងងាយនោះទេកូនប្រុសទាំង3របស់មូលីណាកាន់តែស្រស់សង្ហាមុខមាត់ស្អាតនិងឆ្លាតឆ្លាតណាស់មិនដែលធ្វើឲ្យអ្នកម្ដាយពិបាកចិត្តអ្វីឡើយទាំងអស់នេះក៏ដោយសារតែអ្នកនាងបាន ចំណាយពេលវេលាជាច្រើនមើលថែកូនទាំងការធ្វើដំណើរកំសាន្តនិងការផ្ដល់ភាពកក់ក្ដៅដល់កូនកូនអ្នកនាងមូលីណាត្រូវបានមហាជនសង្កេតឃើញថាគឺជាស្ត្រីដ៏រឹងមាំព្រោះថាកូនប្រុសដល់ទៅ3នាក់ត្រូវបានចិញ្ចឹមបានយ៉ាងល្អត្រូវចារ៉ាប់រងត្រូវមើលថែត្រូវ ផ្ដល់ភាពកក់ក្ដៅដល់កូនកូនផងទោះបីជាចាមមាញឹកខ្លាំងយ៉ាងណាក៏មូលីណានៅតែផ្ដល់ពេលវេលាដល់កូនកូនមិនដែលឲ្យមានចន្លោះឡើយចាឃើញថាព័ត៌មានកំសាន្តរបស់វិធីការនីចាមាសមូលីណាក៏បានបញ្ចប់ទៅហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា